Amen. Bompon tai ni khnyom leuk pram mantul muay dambei picharna chmuoy khnie tha ta avay teu dal chea chea ka achantrai keu chea ka muay dal permanent na samrap chivit jeung ba chivit jeung ba jeung pinit meul teu chivit krup khnie neu leuk phang dei ni keu trai sap teu veng neu ti banchap hai at chu praman ne ba neu pe da khnyom nyei pe reung ni keu ខ្ញុំ ងាក ត្រឡប់ ទៅ ជីវិត ខ្ញុំ នៅ ពេល ថ្មី ថ្មី ដែរ ដែល ខ្ញុំ រៀន ថ្នាក់ កម្មាធាន ណា នៅ ខ្ញុំ ចាំ បាន ច្រើន តាំង ពី ក្មេង មក ហើយ មកដល់ ឥឡូវ គឺ មិន ជា យូរ ទេ បងប្អូន មិន ជា យូរ ទេ មកដល់ ពេល នេះ ហើយ អាយុ ជិត 70 ហើយ ដូច្នោះ ជិត 70 ឆ្នាំ ហើយ ដូច្នោះ ហើយ បាន ជា នៅ ពេល ដែល ជីវិត មនុស្ស ត្រូវ ស្លាប់ អវ័យវ័យ ទាំង អស់ Man Clyde to cheer room Bandahasan. She would need cheer, she would Bandahasan. But tie she would Bandahasan is some can. Pro a pro manujum, manette, two tachuk day, pika day, atchum at like day, manutra come prang roo. Some by time with name and time to lurch you would Bandahasan look out the band room and dahasan look. Coo on a high. Na hai kham prang ao ban mui thang ai nu. Su tha hai đôi mình đấy ban tơ chìn trắng. Đôi chân đâu? Trong này dây tha chi vật đi. Tu mình đó à son cỡ đào thì có sầm khát á. Có sầm khát á. Bàn tay dương rốt trầm lao gần bàn. Bàn tay bóng bộ này khi em trong liếp tha trầm lao gì. Đây mà đúc tay trẻ xua nu. ជួនកាលព្រះបានប្រាប់យើងរួចហើយនៅក្នុងព្រះគម្ពីរបរិសុទ្ធប៉ុន្តែយើងអត់បានចូលចិត្តទុកដាក់ស្លាប់បាទដូច្នោះហើយបានជាយើងចង់ពិនិត្យជាមួយគ្នាឡើងវិញនៅក្នុងព្រះគម្ពីរហេព្រើរចំពុក 2 ខ្ញុំនងបើយើងរាល់គ្នាដែលងាកបែរចេញពីព្រះដែលមានព្រះបន្ទូលពីឋានសួគ៌មកតើតឹងជាងយ៉ាងណាទៅទៀតសំឡេងទ្រង់បានធ្វើឲ្យផែនដីក៏ក្រើករំជួយនៅវេលានោះតែឥឡូវនេះទ្រង់សន្យាថាអញនឹងធ្វើឲ្យក៏ក្រើកម្ដងទៀតមិនត្រឹមតែផែនដីប៉ុណ្ណោះគឺទាំងផ្ទៃមេឃ ថែមទៀតផងបងប្អូនបើសិនជាយើងមើលមកតែ 2 ខប៉ុណ្ណោះយើងឃើញថាអត្ថន័យនេះមិនជាពិបាកយល់ប៉ុន្មានទេមែនទេបើយើងមើលនៅក្នុង 2 ខ 20ទៅគឺចង់ប្រាប់យើងព្រះអង្គមានព្រះបន្ទូលប្រាប់យើងថាឲ្យកុំឲ្យយើងមិនស្ដាប់បង្គាប់ព្រះឲ្យយើងស្ដាប់បង្គាប់ព្រះ ណាដែលមានបន្ទូលមកយើងហើយព្រះបន្ទូលបានបញ្ជាក់ទៀតថាកាលពីប្រជាជនអ៊ីស្រាអែលដែលមិនព្រមស្ដាប់ព្រះបន្ទូលដែលតាមរយៈលោកម៉ូសេដែលថ្លែងព្រះបន្ទូលនោះគេអត់ស្ដាប់ទេហើយគេអត់រួចខ្លួនទេហើយព្រះបន្ទូលចង់ប្រាប់យើងថាចុះទម្រាំតែឥឡូវនេះ នៅក្នុងព្រះគម្ពីរហេប្រូនឹងអត់ដឹងថាណាសរសេរទេប៉ុន្តែក្នុងគម្ពីរនឹងបានបញ្ជាក់ថា
Chok tum ron tai a lau ni dai pa ang mien prah man tool pi than su mok nu chong ni ye tha parich botra kue prah yesu krist trung mien prah man tool mok hau yeung ngie bai chen nu ta vi tang tai chieng kal pi luk mose ban khlaen prab nu pon man dong te tiet chong ni ye tha prah man tool ai lau ni yeung trul tae khom hau khom leuh pi chomnuan pu israel dal ke Mình sẽ đập bằng quả lục màu xe nông tự tiết. Hãy ra mình tu đi có bàn bảo ông thà nâng chùm non nó cứ phán đầy rùm chui có khắc phán đầy. Cứ trong bàn chạc thà bảo ông khăn, bảo ông miên phải chết ra này. Cứ rõn ta bảo mình tu đồ bọc trung nó bàn thua ai có khắc rùm chui phán đầy cả hồi. Bọn tay bảo ông miên phải mình tu mong tiết thà lực đi. Anh nâng thua ai mình rùm chui tại phán đầy tế rùm chui chàng tây bề phòng. Né. Hỏi, bây giờ mình tui đi bàn lược lạng đại lục hạ cái bàn sở xế nơi trong phục phí khó và mùi tập bằng phí khi nâng an chung bóng phôn thả ta hát đôi mình thích bàn tây chiến chắn cứ nâng nâng cầm phí Hebrew ni ban leuk laeng kư chong ol teu Hekai chompuk 2 nang aing tbat preh Jehovah nei puok pul borwa trung ban mien preah bantul doch tha neu tae bantech tiet anh nang angruon teang ptei meik nang phaen dai nang samot nang ti ko phong ko nang angruon oh teang sah dai nu ti kop chat robos oh teang sah Nâng mộc đoàn Phật Giê-hô-va nơi bụi bồ rô va Trung miên Phật Mạng Tu Tha nơi kia nụ Anh nâng bẩm pinh vì hiên đi Đôi xe rây lọ Bọn bọn bà xa nà chìa bọn bọn mơ Phật Mạng Tu Nhi chung khá phí bạ dù phí bạ kích Bọn tái Bà bọn bọn mơ Phật Mạng Tu đại khuyên tìm nâng an Bánh mánh nơi hạ cài nế cư mình chìa phí bạ dù phẩm màn đề Cư bằng tạch tiết bằng ổng ruôn mê hỏi nâng đầy chàng sầm mốt chàng thịt cô Nâng ổng ruôn ọ chàng sắc Né Cư sập thay cư bằng ổng ruôn khrúp chàng sắc Hạ khrúp chàng sắc nô Miên nẹ đài l Pinh chất bàn mộc đỏ Né Mộc đỏ Prè hư hô nơi bụ bụ bà rò bà Trung miên bản tu thà Cứ chọn này dễ bị Mà nút khúc chàng xa đu Bàn pinh chất nâng phà rì chú bật ra Nâng phà bản tu Hói kì mốc ai prè Giê-hô-va Hói bà ông có bàn bàn pinh Prà vi hìa đu Đaui xe rây lọ Bà đaui xe rây lọ Bà mơ bì lỡ dân khương tha Pành hà cho mùi lòng phụ Israel Đang mình sẽ đáp bằng quát Prà Giê-hô-va Hãy phóng tha, phóng nâng ổng run tầng mệt rùm chui tầng đầy Mà bông phôn bằng thaym to tật tiết Trong này dễ tha Pêl sẵn kriêm có đừng chết đọc đài Hãy sẵn kriêm lược đi Mình đôi sẵn kriêm rùm chui ta đầy Cảnh đào từ cặp nìa bánh thru đầy tầng đầy Nơi lược đi Tầng cặp ba xâm bốt Cặp ba hoa lưu ạ ca Nâng rồi tế tông nâng lơ cốt Cứ rùm chui chẳng ọ Né Rùm chui chẳng ọ Hồi xác chẳng đúc cô Rất mộc ai bà Hồi bọn nâng bà tiên Bô Hồi nâng sở rây lọ đó Bà vi hì Bọn bình bà vi hì thăm mây này anh Né Dương mưu tâm khô mập phê bầm bơ tò đà tiết Rì ai biết đà tha mà đoan tiết đúc cư xâm đàn tha ọ Đại là trời có cậu đúc trời rưu chân Túc chia rộp bọc đại bàn thừa hồi Đang bây ơi rộp bọc đại mình bàn có cậu chân phần màn Bàn thôn nơi Đôi chân nó Đại là tuôn đồ cô muối đồ có cậu trong chùi phần bàn Nước trời ở dương đăng cút Đại là đôi xa sẽ cái đầy nút dương đứng bầm ra Phải ạ Bài ai trung sắp ra hạ đất tí Đang miên chất cổ rút bản bát Hai cao khách đòi trung Bất bất đá nơi dương trung chi phương Để chết bằng sọc Bằng bồn Đó chúng nó hãy bàn chế bản tù Nơi dương trừ
Mưa bị đau máu cứ bị khó mà phải trầm máu dừng khơi tham mà phải trầm phải bầm mũi và dừng mưa tại phần nắng mình chỉ bị bạ vô lệ hơi chia cu ca đỏ thông đại bảo ông trong miền tây mình tù khang cởi con tại bệnh chạy máu đại tha ri ai biết đại tha mà đong tiết nu cứ ca bị chầm nón ca bị chầm nón bụ Hebrew ពួក Israel ដែលមិនស្ដាប់អង្គបព្រះនោះទ្រង់បានរំជួយធ្វើឲ្យរំជួយនៅសះនោះណាធ្វើឲ្យគេរង្គើគេរង្គោះរង្គើគេរត់បែកខ្ចាត់ខ្ចាយមកដល់ឥឡូវនេះព្រះអង្គថាម្ដងទៀតឲ្យពួកដែលរង្គើនោះគឺបានធ្វើរួចហើយប៉ុន្តែឲ្យរបស់មួយទៀតដែលរឹងមាំរឹងមាំគឺព្រះវិហាររបស់ព្រះអង្គដែលសង់ថ្មីបងប្អូនដូច្នោះហើយបានជានៅក្នុងដានីយ៉ែលចំពុះ2ខ44បាននិយាយថារីឯនៅគ្រានៃស្ដេចទាំងនោះព្រះនៃឋានសួគ៌ទ្រង់នឹងតាំងនគរមួយឡើងដែលមិនត្រូវបំផ្លាញឡើយហើយអំណាចលួងក៏មិនត្រូវផ្ទេដល់សាសនាដែរគឺនឹងបំបែកបំបាក់ហើយលេបបាត់នគរទាំងនោះវិញនគរនោះនឹងឋិតថេរនៅអស់កាលជានិច្ចអេមែនបងប្អូនដូច្នោះនឹងមានការមួយនឹងមានរបស់មួយដែលមិនរង្គើគឺនគរព្រះដែលទ្រង់បានសង់ឡើងនៅចំនួននេះឯងគឺក្រោយពីព្រះយេស៊ូវគ្រីស្ទមកគឺនគររបស់ទ្រង់នគររបស់ព្រះគឺជានគរថ្មីនៅលើផែនដីនេះគឺជាព្រះវិហាររបស់ព្រះអម្ចាស់គឺជាឈើចណាគឺជាឈើចដែលនឹងឋិតនៅអស់កលបងប្អូនហើយដូច្នោះយើងឃើញថាជីវិតមនុស្សមិនមែនតែបណ្ដោះអាសន្នទេមានរបស់មួយទៀតដែលបានជាអចិន្ត្រៃយ៍បាននៅអស់កលជានិច្ចគឺជាសមាជិកនៃក្រុមជំនុំគឺជាសមាជិកនៃនគរថ្មីនោះឯងគឺជានគរព្រះនោះឯងបងប្អូនបើសិនជាបងប្អូនមិនតន់ជុលបងប្អូនសង្កេតមើលរបស់ជាច្រើនដែលព្រះអង្គបង្កើតមកវាមានតំណាក់តំណងគ្នាបងប្អូនតើធ្លាប់ទទួលទានអលកទេណាខ្ញុំសួរបើថាបងប្អូនពិបាកឆ្លើយសំណួរនេះបាទបើបងប្អូនទទួលទានអលកបងប្អូនឃើញថាសបកអលកនៅព័ទ្ធជុំវិញតែបងប្អូនមិនទទួលទានសំបកវាទេបងប្អូនទទួលតែសាច់ខាងក្នុងតែសម្បកនោះព្រះអង្គធ្វើមកដើម្បីការពារសាច់ខាងក្នុងហើយនឹងផ្គត់ផ្គង់ចំណីអាហារដល់សាច់ខាងក្នុងដល់ផ្អែមល្អដែលមនុស្សចង់បានណាទីបំផុតទទួលទានតែស្នូលទេប៉ុន្តែរបស់ខាងក្រៅជារបស់បណ្ដោះអាសន្នវាមកជាមួយតាំងពីក្តឹបមកម្ល៉េះថាសំខាន់នេះអូថាសំខាន់ណាស់ប៉ុន្តែដល់ទីបញ្ចប់យើងត្រូវបោះចោលសម្បកនោះមែនទេបងប្អូនយល់ទេមែនទេដូច្នោះសម្បោះរបស់ដែលបដោះអាសន្ននោះក៏សំខាន់ដែរប៉ុន្តែវាត្រូវមកជាមួយគ្នាជីវិតមនុស្សក៏ខុសមិនខុសគ្នាដែរជីវិតមនុស្សគឺមានសម្បកខាងក្រៅនេះសម្បកខាងក្រៅនេះជួនកាលសម្បកខាងក្រៅនេះល្វីងជូចត់ណាជីវិតម្នាក់ម្នាក់គឺល្វីងជូចត់មែនទែនដែរអ្នកខ្លះគឺជួនកាលនឹងស្លាប់ខ្លួនពី3ដងអត់ស្លាប់ទៀតបាទវាអញ្ចឹងហើយស្លាប់រស់មកហើយនេះបើមិនយល់អត្តន័យនៃជីវិតទេបងប្អូនជីវិតនេះអត់មានន័យទេប៉ុន្តែបើបងប្អូនយល់គឺព្រះដែលបង្កើតជីវិតនោះឲ្យយល់ពីអត្តន័យនេះទើបនឹងថាជីវិតនោះមានន័យណាដូច្នោះហើយបានជាជីវិតសូម្បីតែមួយថ្ងៃរស់បន្ថែមទៀតក៏ត្រូវតែលេបថ្នាំដើម្បីរដរស់ដែរទាំងបងប្អូនដែលមើលឪពុកម្ដាយឈឺក្តីណាបងប្អូនមួយចំនួនណាទុកឲ្យម៉ាស៊ីនដង្ហើមនឹងដើម្បីជួយឲ្យជីវិតឪពុកម្ដាយរស់អត់ដកចេញទេ
ព្រោះមានសង្ឃឹមថានឹងឲ្យគាត់បានឈ្លោះបាទដូច្នោះហើយជីវិតសំខាន់ណាស់បងប្អូនប៉ុន្តែការនេះជួនកាលមើលមិនឃើញទេបើបងប្អូនទទួលដូងបងប្អូនទទួលដូងបងប្អូនកាប់ទៅចោះទៅញ៉ាំទឹកអស់ទៅបងប្អូនអត់បានពិចារណាទេណានៅក្នុងដូងនឹងមិនបានសបកហើយមានសកៃក្រាស់អីទៀតអញ្ចឹងអត់បានកើតទេអាសបកនឹងរួចទៅបោះចោលទាំងអាលានឹងទៀតប៉ុន្តែមែនទែនរបស់ទាំងអស់នោះឯងដើម្បីការពារជីវិតមួយតូចនៅខាងក្នុងដូងនោះបងប្អូនអត់ដែលគិតទេទឹករបស់វានោះគឺដើម្បីចិញ្ចឹមជីវិតមួយបងប្អូនឃើញកពីងតូចមួយបើទទួលទានបងប្អូនដឹងណាប៉ិនបងប្អូនអត់ care ទេអត់គិតពិចារណាទេហើយតែម្ដងកាប់ភូហោះអស់បាទប៉ុន្តែវាមានជីវិតបង្កប់មួយនៅក្នុងយើងមើលទៅមិនគួរថាអីទៅដោះកើតណាដងណាអាជីវិតតូចនឹងមួយយូរទៅវាទៅជាកំពីងធំណាបានដោះចេញដូច្នោះទាំងសកៃខាងក្រៅក៏វាបានផ្ដល់ការពីដែរបាទបើកាប់ចេញយកទៅលៀនយកទៅដាំវាមិនដោះទេបាទហើយបងប្អូនមើលពិនិត្យទៀតពងមាន់អញ្ចឹងដែរបងប្អូនចេះតែគោះឈៀនទៅឆ្អិនទៅពងមាន់បងប្អូនពិនិត្យមើលវាមាននៅក្នុងសល់នោះវាមានគ្រាប់មួយដែលតាយឡាយណាបើបងប្អូនគោះពងមាន់ឃើញនោះឯងវាជាជីវិតបងប្អូនវាជាជីវិតតែការទាំងអស់នោះវាមិនសំខាន់តែខ្ញុំគ្រាន់តែលើកមកឧទាហរណ៍ឲ្យបងប្អូនយល់ពីជីវិតបងប្អូនថានៅក្នុងនឹងនៅក្នុងយើងនឹងមានជីវិតជីវិតនោះមិនមែនសបកខាងក្រៅនេះទេជីវិតនោះគឺជាស្នូលគឺជាព្រលឹងវិញ្ញាណដែលព្រះអង្គបានបង្កើតមកសម្រាប់យើងហើយជីវិតនោះឯងដែលវាបានជាអចិន្ត្រៃយ៍នេះយាយពីព្រះអង្គថាជីវិតអស់កលហើយជីវិតអស់កលនោះវាតកតងនឹងព្រះបន្ទូលព្រះអង្គថាផ្ទៃមេឃនិងផែនដីត្រូវរលាយបាត់ទៅប៉ុន្តែពាក្យរបស់ខ្ញុំនៅអស់កលជានិច្ចបាទដូច្នោះហើយបានជាជីវិតនឹងត្រូវតែភ្ជាប់ជាមួយនឹងព្រះបន្ទូលដែលនៅអស់កលជានិច្ចនោះនឹងរស់នៅអស់កលជានិច្ចអេមែនដូច្នោះហើយបងប្អូនហើយជីវិតដែលយើងរស់នៅបងប្អូនមើលព្រះបន្ទូលបានប្រមានយើងថាឲ្យយើងបានស្ដាប់បង្គាប់ព្រះអង្គហើយបម្រើដោយស្មោះត្រង់កុំយកព្រះវិហារនេះធ្វើជាឈ្នន់ដើម្បីមុខរបររបស់ខ្លួនត្រូវតែប្រែចិត្តឲ្យស្មោះត្រង់ព្រឹកមិញយើងរៀនមេរៀនមួយពីរឿងស្មោះត្រង់បងប្អូនត្រូវតែយល់ពាក្យថាស្មោះត្រង់គឺជាទ្វារដែលត្រូវចូលទៅក្នុងឋានសួគ៌បងប្អូនដូច្នោះហើយបានជាយើងម្នាក់សូម្បីតែគ្រូក៏ដោយនៅពេលដែលយើងលើកព្រះបន្ទូលនោះយើងគិតពីខ្លួនយើងរួចទៅហើយយើងបានបង្រៀនខ្លួនយើងយើងបានដឹងថាតើយើងខ្វះអ្វីទោះតែដឹងថាខ្វះក៏ដោយក៏យើងយកទៅចែកចាយជូនបងប្អូនដែរអ្នកបម្រើរបស់ព្រះមានគោលបំណងមួយគឺបម្រើប្រហារតីរបស់ព្រះមិនមែនបម្រើខ្លួនឯងទេបើសិនជាកិច្ចការរបស់ព្រះយកមកដើម្បីជាឈ្នន់សម្រាប់មុខរបស់ខ្លួនឯងទេល្អកុំប្រើកុំបម្រើព្រះវិញបាទយើងបម្រើព្រះនេះទោះតែមកទីនេះចែកចាយព្រះបន្ទូលយើងអត់សម្លឹងមើលបច្ច័យទេបាទយើងធ្វើបំពេញប្រហារតីរបស់ព្រះទាំងខ្មាស់អៀនក្តីទាំងខ្លាចទាំងភ័យទាំងព្រួយយើងធ្វើដោយសារព្រះចេស្តារបស់ព្រះដោយសារការត្រាស់ដឹងការត្រាស់ហៅរបស់ព្រះអង្គឲ្យយើងប្រើដោយសារយើងយល់ពីអត្តន័យនៃជីវិតដែលព្រះអង្គបានប្រទានមកដើម្បីឲ្យយើងនៅបានអស់កលបងប្អូនហើយដូច្នោះយើងម្នាក់មិនស្អាតឆ្វង់មិនស្អាតដូចជាហេមៈភ្លាមទេប៉ុន្តែយើងដុសខាត់យើងខំដើរតាមព្រះដោយដំណើរនោះឯងខ្ញុំសង្ឃឹមថាបងប្អូននឹងជល់អំពីអត្តបទព្រះបន្ទូលនេះដើម្បីយើងទាំងអស់គ្នារៀនជាមួយគ្នាបាទ
ដើម្បីឲ្យបងប្អូនទាំងអស់គ្នាដែលឮប្រាប់បន្ទូលយកទៅសម្អាតហើយនឹងខំដើរដើម្បីឲ្យទីបំផុតយើងបានទៅដល់កន្លែងដ៏អចិន្ត្រៃយ៍មិនមែនបណ្ដោះអាសន្នទេបងប្អូនជីវិតនេះមិនមែនបណ្ដោះអាសន្នដូចជាផ្សារផ្កាស្មៅឬបុប្ផានោះទេបងប្អូនមើលទៅបុប្ផាវារីកមកបានតែបន្តិចវារួយទៅវិញហើយបាទមានតែបុប្ផាអូគីដេមួយទេដែលឡាស់ឡងបាទបើបុប្ផាមនុស្សនេះអឺវាបានយូរដែរបងប្អូនមើលមើលដល់អ៊ំចាស់ចាស់ដឹងពីដើមស